ក្រុមមួយដែលអតីតសិស្សសាលាបាក់ទូមួយក្រុមធ្វើជាប់ជាប្រចាំ ចំនួនសាលាបាក់ទូក្នុងវ័យមជ្ឈិមមួយក្រុមនេះតែងតែយកចិត្តទុកដាក់រួយបារម្ភពីមិត្តភ័ក្តិក៏ដូចជាអតីតលោកគ្រូអ្នកគ្រូរបស់ខ្លួនប្រកបដោយមនោសញ្ចេតនាគោរពស្រឡាញ់រាប់អានយ៉ាងជ្រាលជ្រៅបំផុតជាក់ស្ដែងគឺតែងបានជួបជុំប្រពៃធីដឹងគុណលោកគ្រូអ្នកគ្រូជាប្រចាំដោយផ្ទាល់ថវិកានិងអំណោយមួយចំនួនជូនដល់ពួកគាត់និងតែងតែបានបរិច្ចាគធនធានជួយដល់មិត្តភ័ក្តិទាំងឡាយណាដែលជួបការលំ ហើយខ្វះខាតលទ្ធភាពគ្រប់ពេលវេលាតាមរយៈគៀកងគ្នាប្រមូលថវិកាក្នុងបណ្ដាញ ដោយស្ថានភាពផ្លូវចូលផ្ទះរបស់លោកកងចម្រើនមានសភាពតូចចង្អៀតនិងពិបាកធ្វើដំណើរចូលទៅដល់ទើបមិត្តភ័ក្តិទាំងអស់មូលមតិគ្នាយកបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញធ្វើជាកន្លែងជួបជុំគ្នាប្រគល់ថវិកាកាយវិការយកចិត្តទុកដាក់ព្រួយបារម្ភពីមិត្តភ័ក្តិរបស់អតីតសិស្សសាលាបាក់ទូកមួយក្រុមនេះគឺបានធ្វើឡើងអស់រយៈពេលជាច្រើនឆ្នាំមកហើយរហូតបង្កើតបានពាក្យស្លោកប្រចាំក្រុមមួយនេះថា សាមគ្គីមិត្តភាពបង្កើតមិត្តរមនាចែករំលែកជួយគ្នាគ្រប់គ្រាលំបាកដែលคล้ายទៅជាវប្បធម៌សាមគ្គីជាគំរូមួយក្នុងការរួមយកចិត្តទុកដាក់ជួយគ្នាគ្រប់កលៈទេសៈ Oh, the Grammy School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវិយូសាលារៀនក្រែនវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងត្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវិយូមានបញ្ចុះតម្លៃ ដល់10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 078 439 39 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078 439 39សូមអរគុណ